សួស្តីអ្នកទាំងអស់គ្នានិងKhai Film Trailer Reaction ហើយថ្ងៃនេះយើងមកមើលពី trailer ថ្មីរបស់រឿង animation ពីក្រុមហ៊ុន Sony គឺ Spider-Man Across the Spider-Verse អូខេរឿងនេះបើយើងមើលទៅគឺចេញ trailer ទៅបាន 20 ម៉ោង មុននឹងទេ ហើយរាប់ពីដែលខ្ញុំផុស video នេះគាត់ទៅអាចថាមួយថ្ងៃ ហើយ director គឺយើងមាន 3 នាក់ ហើយរឿងថ្មីនេះគឺមាន director 3 នាក់ បើគិតពីរឿងចាស់គឺមាន 3 នាក់ ដូចគ្នា ប៉ុន្តែគេបាន ផ្លាស់ប្ដូរ director អស់ហើយ អូខេ អញ្ចឹងឥឡូវយើងទៅមើល trailer ថ្មីរឿងថ្មី ទាំងអស់គ្នា Across the Spider-Verse អូខេ របស់ Sony Yes អូខេ មួយ Marvel ដែរ មកហើយតួអង្គរបស់យើង Miles Morales អូ Yes Okay Yes, thanks. Okay, new. Making sure he's loved. That he feels like he belongs wherever he wants to be. He wants to go out into the world and oh, do yes. things. I'm back. Who I worry about most. I love you guys. Is they won't look out for you like us. Want to get out of here? Wherever you go from here, you oh my God. Promise to take care of that little boy for me. Make sure he never forgets where he came from. And never doubts that he's loved. And he never lets anyone tell him that he doesn't belong there. Oh wow. I promise, Miles. I promise. Who do you think you are? Really? We are supposed to be the good guys. We are. Okay, អញ្ចឹងយើងមើល trailer Spider-Man វគ្គ 2 នេះគឺវាដូចទៅនឹងវគ្គការផលិតវាគឺដូចទៅនឹងវគ្គ 1 ដែរគឺ director ទាំង 3 រូបគឺគាត់ធ្វើ animation លក្ខណៈ vintage លក្ខណៈគាត់ copy style មកពីអាសភៅ comic book ហើយគាត់ចង់បាន style ហ្នឹងយកមកដាក់ឲ្យវាពិបាកមែនទែន ហើយពីពិបាកមែនទែនដែលហៅថា comic book ទាំងអស់ហ្នឹងគឺមានថាបើសិនជានៅក្នុង Hollywood បើសិនជាគេនិយាយថាធ្វើឲ្យដូច real ហ្មងអាហ្នឹងគឺ visual សម្រាប់ពួកគាត់ប៉ុន្តែអានេះគឺស្ទើរធ្វើឲ្យ real ហើយយកមក refine វាឲ្យដូចទៅនឹង comic book ទៀតអាហ្នឹងវាជារឿងមួយដែល challenge ខ្លាំងរហូតដល់ទាមទារឲ្យមានអ្នក animation នៅក្នុងរឿងហ្នឹងរហូតដល់ 1000 នាក់ ហើយ character នៅក្នុងរឿងហ្នឹងគឺមានច្រើនរហូតដល់ទៅ 240 character នៅក្នុងរឿងអា Spider-Man 2 ហ្នឹងទៀត ហើយបើតាម producer របស់ Christopher Miller គាត់និយាយហ្នឹងគឺ Nicolas Cage ក៏គាត់នឹងមកបញ្ចូលសម្លេងបន្តទៀតនៅក្នុងជា Spider-Man Noir នៅក្នុង Spider-Man Across the Spider-Verse នេះផងដែរ អូខេ អញ្ចឹងដូចយើងឃើញស្រាប់ហើយអញ្ចឹងនេះគឺគ្រាន់តែជា trailer ទេហើយ Spider-Man Across the Spider-Verse នេះនឹងចាក់បញ្ចាំងនៅឆ្នាំក្រោយ អញ្ចឹងវាឆ្នាំក្រោយក៏ទៅវាចិត្តដល់ដែរព្រោះនេះចុងឆ្នាំហើយអញ្ចឹងឆ្នាំក្រោយហើយយើងនឹងទៅមើលទាំងអស់នេះតាមរងគុំKhai Film Trailer Reaction ជួបគ្នាឱកាសក្រោយ